ូមស្វាគមន៍មកកាន់នីតិផ្លូវពិតសូមគោរពនឹងជំរាបសួរទៅដល់ប្រិមិត្តរបស់គ្រូសា FM ជាទីស្រឡាញ់គណៈពេលនេះផងដែរនីតិផ្លូវពិតបានវើត្រឡប់ជួបជាមួយនឹងប្រិមិត្តសាជាថ្មីម្ដងទៀតដែលនៅថ្ងៃនេះផ្ទាល់ខ្ញុំបាទនឹងលើកវិធានបទមួយដែលតកតងជាមួយនឹងការស្រឡាញ់ភេទដូចគ្នាចង់ដឹងថាតើអត្ថបទនេះមានតន័យយ៉ាងណាសូមស្ដាប់ជាមួយនឹងខ្ញុំបាទចន្ទថាដូចតទៅមានបុរសម្នាក់ឈ្មោះថាសំណាងបានលើកជាសំណួរសួរថាប្រសិនបើព្រះគម្ពីរបានរាប់ការស្រឡាញ់ភេទដូចគ្នាថាជាការមិនត្រឹមត្រូវនោះគឺជាសេចក្តីពិតដែលខ្ញុំក៏ទទួលជឿដែរទោះបើក្នុងនាមខ្ញុំជាបុរសម្នាក់ដែលកំពុងតែតយុទ្ធក្នុងការស្រឡាញ់ភេទដូចគ្នាក៏ដោយតើឲ្យខ្ញុំគួរបកស្រាយការគម្ពីរ1កូរិនថូសជំពូកទី7ខទី8ដល់9យ៉ាងដូចម្តេចប្រសិនបើខ្ញុំអត់ទ្រាំមិនបានក្នុងការស្រឡាញ់ភេទដូចគ្នាតើខ្ញុំមានការគិតមិនត្រឹមត្រូវឬឃ្លាអត់ទ្រាំមិនបានដែរឬទេខ្ញុំសង្កេតឃើញថាខ្ញុំកាន់តែមានការពិបាកក្នុងការទៅយុទ្ធនិងភាពត្រេកត្រអាលមួយនេះដោយផ្អែកទៅលើខគម្ពីរខាងលើព្រោះខ្ញុំមិនដឹងថាគួរធ្វើយ៉ាងដូចម្តេចទេយើងខ្ញុំសូមអរគុណចំពោះសំណាងដែលហ៊ាននិយាយត្រង់ៗអំពីការស្រឡាញ់ភេទដូចគ្នាហើយយើងខ្ញុំក៏សូមអរគុណចំពោះគាត់ដែរដែលគាត់ទទួលស្គាល់សេចក្តីពិតក្នុងព្រះគម្ពីរត្រង់ថាការអនុវត្តការស្រឡាញ់ភេទដូចគ្នាគឺជាអំពើបាបហើយដូច្នេះហើយដូចដែលគាត់បាននិយាយថាគឺគាត់កំពុងតែតយុទ្ធនៅក្នុងសមរភូមិនៃការមានភាពស្មោះត្រង់នៅអ្វីដែលគាត់កំពុងតែមានជំនឿលើទ្រង់នេះគឺជាការអស្ចារ្យណាស់ដែលជាអ្វីដែលស័ក្តិសមហើយក៏នឹងធ្វើឲ្យប្រជាម្ចាស់សពព្រះតីតាកតោនឹងការតយុទ្ធមួយនោះគាត់បានសួរអំពីការគម្ពីរ1កូរិនថូសជំពូកទី7ខទី9ដែលសាវកពោបានលើកឡើងថាប៉ុន្តែបើអ្នកទាំងនោះអត់ទ្រាំមិនបាននោះចូលយកប្តីប្រពន្ធចុះត្បិតដែលយកប្តីប្រពន្ធនោះជាជាងទ្រាំឲ្យមានសេចក្តីរួលរាលវិញប៉ុន្តែប្រកបណាស់នេះគឺជាការពិតជីវិតអាពាហ៍ពិពាហ៍គឺជាផ្លូវឬវិធីសាស្ត្រដែលអាចដំណោះស្រាយទៅលើការគ្រប់គ្រងនៅភាពត្រីត្រអាលខាងឯការរូបភេទរបស់យើងប៉ុន្តែមានចំណុចពីរយ៉ាងដែលយើងគួរតែចងចាំនៅត្រង់ចំណុចនេះដែលតាក់ទងនឹងអស់អ្នកដែលស្រឡាញ់ភេទផ្ទុយគ្នានិងភេទដូចគ្នាចំណុចទី1ជីវិតអាពាហ៍ពិពាហ៍មិនមែនជាផែនការសម្រាប់ដោះស្រាយភាពត្រីត្រអាលរបស់មនុស្សប្រុសទេយើងដឹងត្រង់ចំណុចនេះថាព្រោះមានមនុស្សប្រុសដែលបានរៀបការរួចហើយជាច្រើនអ្នកនៅតែផិតក្បត់ហើយនឹងនៅតែមើលរូបភាពឬក៏វីដេអូអាភេទដដែលដូច្នេះចំពោះអស់អ្នកដែលស្រឡាញ់ភេទផ្ទុយឬក៏ភេទដូចគ្នាប្រសិនបើជីវិតអាពាហ៍ពិពាហ៍គឺមិនមែនជាជម្រើសសម្រាប់លោកអ្នកនោះមិនមែនមានន័យថាលោកអ្នកមិនមានដំណោះស្រាយឬភាពអត់មិនបានទេវាមិនមែនជាដំណោះស្រាយទេព្រោះជីវិតអាពាហ៍ពិពាហ៍មិនមែនជាដំណោះស្រាយឡើយអត្ថបទនេះគឺដកស្រង់ចេញពី phleupit.com សូមអរគុណលោកនាងដែលបានតាមដានស្ដាប់ជាមួយនឹងនីតិ phleupit នីតិ phleupit នឹងវិលជួបជាមួយនឹងប្រិមិត្តនៅពេលក្រោយទៀតគណៈពេលនេះវត្តមានខ្ញុំបាទចន្ទថាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំមិនដ ਾਇ មើលឃើញព្រោះទ្រង់ជាគួរនឹងសម្រាប់ព្រោះ